សប្តាហ៍ទី7គម្រោងមេរៀនសង្ខេបថ្ងៃទី2រ៉ូម៉ាំង2อาดัมចុងក្រោយបង្អស់បានคล้ายជាព្រះវិញ្ញាណផ្ដល់ជីវិត1កូរិនថូសចំពុក15ខ45ព្រះអង្គម្ចាស់ទ្រង់ជាព្រះវិញ្ញាណ2កូរិនថូសចំពុក3ខ17ព្រះអង្គម្ចាស់បានគង់ជាមួយនឹងវិញ្ញាណអ្នកពីធីម៉ូថេចំពុក4ខ22ហើយឯអ្នកដែលនៅជាប់នឹងព្រះអង្គម្ចាស់នោះក៏ជាវិញ្ញាណតែមួយនឹងទ្រង់ដែរពីកូរិនថូសចំពុក6ខ17អក្សរកព្រះអង្គម្ចាស់ដ៏ជាព្រះវិញ្ញាណគង់ជាមួយនឹងវិញ្ញាណយើងវិញ្ញាណទាំងពីរបានលាយបញ្ចូលគ្នាជាវិញ្ញាណតែមួយគឺជាគន្លឹះក្នុងការប្រកបគ្នាខាងវិញ្ញាណរវាងពួកអ្នកជឿមាន3ផ្នែកដែលបានកើតជាថ្មីជាមួយព្រះត្រៃឯកដែលបានសម្រេចចុងក្រោយរ៉ូមចំពុក8ខ16យ៉ូហានចំពុក4ខ24រ៉ូមចំពុក1ខ9អក្សរខព្រះអង្គម្ចាស់ដ៏ជាព្រះវិញ្ញាណគង់ជាមួយនឹងវិញ្ញាណយើងវិញ្ញាណទាំងពីរធ្វើការរួមគ្នាជាវិញ្ញាណតែមួយគឺជាភាពប៉ិនប្រសពជាគន្លឹះសម្ងាត់នៃគ្រប់ទិដ្ឋភាពនៃសេចក្តីសង្គ្រោះផ្នែកសិរីរាងរបស់ព្រះចំពុក8ខ16យ៉ូហានចំពុក3ខ6ទីតូសចំពុក3ខ5អេភេសូចំពុក4ខ23ពីកូរិនថូសចំពុក3ខ17ដល់ខ18ការបំរុងចិញ្ចឹមនៅពេលព្រឹក1កូរិនថូសចំពុក15ខ45ដូចជាសេចក្តីដែលចែងទុកពីលោកអាដាមដែលជាមនុស្សមុនដំបូងថាបានត្រឡប់ជាមានព្រលឹងរស់តែលោកអាដាមចុងក្រោយបង្អស់คล้ายជាព្រះវិញ្ញាណផ្ដល់ជីវិតឯអ្នកដែលនៅជាប់នឹងព្រះអម្ចាស់នោះក៏ជាវិញ្ញាណតែមួយនឹងទ្រង់ដែររ៉ូមចំពុក8ខ4ដើម្បីឲ្យសេចក្តីដែលក្រឹតវិន័យបង្គាប់មកបានសម្រេចក្នុងខ្លួនយើងរាល់គ្នាដែលមិនដើរតាមសច្ឈាមគឺដើរតាមព្រះវិញ្ញាណវិញយើងត្រូវតែមើលឃើញថាព្រះអង្គម្ចាស់យេស៊ូវដ៏ជាវិញ្ញាណបានយាងចូលមកក្នុងយើងប៉ុន្តែតើយាងចូលមកក្នុងផ្នែកណានៃខ្លួនរបស់យើងពីធីម៉ូថេចំពុក4ខ22ចែងថាព្រះអង្គម្ចាស់គង់ជាមួយវិញ្ញាណអ្នកគ្មានអ្វីអាចច្បាស់លាស់ជាងនេះទេសពថ្ងៃនេះព្រះអង្គម្ចាស់យេស៊ូវគង់នៅក្នុងវិញ្ញាណរបស់យើងហាឡេលូយ៉ាព្រះគ្រីស្ទសពថ្ងៃនេះគឺគង់នៅក្នុងវិញ្ញាណរបស់យើងសូមកុំភ្លេចថាព្រះគ្រីស្ទគឺជាព្រះវិញ្ញាណផ្ដល់ជីវិត1កូរិនថូសចំពុក15ខ45គង់ក្នុងវិញ្ញាណរបស់យើង2កូរិនថូសចំពុក6ខ17ចែងថាអ្នកណាដែលនៅជាប់នឹងព្រះអង្គម្ចាស់នោះក៏ជាវិញ្ញាណតែមួយនឹងទ្រង់ដែរសពថ្ងៃនេះដោយសារព្រះគ្រីស្ទគឺជាព្រះវិញ្ញាណផ្ដល់ជីវិតហើយយើងមានផ្នែកខាងក្នុងដែលជាវិញ្ញាណរបស់មនុស្សតើវិញ្ញាណទាំងពីរនេះបានរួមបញ្ចូលគ្នាហើយคล้ายជាវិញ្ញាណតែមួយអ្នកដែលនៅជាប់នឹងព្រះអម្ចាស់នោះក៏ជាវិញ្ញាណតែមួយនឹងទ្រង់ដែរឥឡូវនេះយើងមានវិញ្ញាណដែលបានលាយបញ្ចូលគ្នាដោយសារវិញ្ញាណទាំងពីរនេះត្រូវបានលាយបញ្ចូលគ្នាជាតែមួយតើពិបាកនឹងនិយាយថាតើនេះគឺជាវិញ្ញាណបរិសុទ្ធឬជាវិញ្ញាណរបស់មនុស្សរ៉ូមចំពុក8ខ4ប្រាប់យើងឲ្យដើរតាមវិញ្ញាណតើនេះគឺជាវិញ្ញាណអ្វីយើងមិនត្រឹមតែគួរដើរតាមវិញ្ញាណបរិសុទ្ធនិងមិនត្រឹមតែដើរតាមវិញ្ញាណមនុស្សប៉ុណ្ណោះទេប៉ុន្តែដើរតាមវិញ្ញាណដែលលាយបញ្ចូលគ្នាផងដែរឥឡូវនេះព្រះវិញ្ញាណបរិសុទ្ធនិងវិញ្ញាណរបស់មនុស្សត្រូវបានលាយបញ្ចូលគ្នាជាតែមួយនៅទីនេះនៅលើផែនដីនេះក្នុងសកលលោកនេះមានកន្លែងមួយដែលព្រះគ្រីស្ទដ៏ជាព្រះវិញ្ញាណផ្ដល់ជីវិតគង់នៅគឺគង់នៅជាតែមួយនឹងយើងឥឡូវនេះយើងគ្រាន់តែដើរតាមវិញ្ញាណដែលបានលាយបញ្ចូលគ្នាដ៏អស្ចារ្យនេះប៉ុណ្ណោះព
រះគ្រីស្ទគឺជាព្រះវិញ្ញាណផ្ដល់ជីវិតគង់នៅក្នុងវិញ្ញាណរបស់យើងអំណានថ្ងៃនេះភីលីបជំពូក1ខ27ចែងថាបានឈរមាំមួនហើយព្រមទាំងមានជីវិតប្រលឹងតែមួយដើម្បីនឹងតតាំងជាមួយគ្នាដោយនៅសេចក្តីជំនឿខាងឯដំណឹងល្អផងការមានវិញ្ញាណតែមួយគឺជារឿងមួយការមានប្រលឹងតែមួយគឺជារឿងមួយទៀតដំបូងយើងត្រូវតែមានវិញ្ញាណតែមួយបន្ទាប់មកយើងទាំងអស់ត្រូវតែមានប្រលឹងតែមួយដើម្បីឈរជាមួយគ្នាសម្រាប់ការដំណើរជីវិតក្រុមជំនុំយើងត្រូវតែមានវិញ្ញាណតែមួយប៉ុន្តែបងប្អូនខ្លះបានទៅផ្សាយដំណឹងល្អជាមួយគ្នាដោយគ្មានប្រលឹងតែមួយនោះពួកគេនឹងមានបញ្ហាជាខ្លាំងបងប្អូនវ័យក្មេងជាច្រើននៅក្នុងបរិវេណសាលានេះពិតជាមានវិញ្ញាណតែមួយដោយឈរយ៉ាងមុំមួនសម្រាប់ការដំណើរជីវិតក្រុមជំនុំប៉ុន្តែពេលពួកគេទៅផ្សាយដំណឹងល្អពេលខ្លះពួកគេមានប្រលឹងផ្សេងផ្សេងគ្នាយើងមិនត្រឹមតែត្រូវបានមានវិញ្ញាណតែមួយប៉ុណ្ណោះទេប៉ុន្តែក៏ត្រូវមានប្រលឹងតែមួយដែរមានវិញ្ញាណតែមួយគឺសម្រាប់ការឈរហើយមានប្រលឹងតែមួយគឺសម្រាប់ការធ្វើសកម្មភាពការធ្វើការតតាំងជាមួយគ្នាសរសើរដំកើងព្រះអម្ចាស់សម្រាប់មួយកូរិនថូសចំពុក6ខ17ឯអ្នកដែលនៅជួបនឹងព្រះអម្ចាស់នោះក៏ជាវិញ្ញាណតែមួយនឹងទ្រង់ដែរព្រះអម្ចាស់គង់នៅក្នុងវិញ្ញាណរបស់យើងដូច្នេះយើងមានវិញ្ញាណតែមួយនឹងព្រះអម្ចាស់អាដាមចុងក្រោយបងអស់ខ្លាយជាព្រះវិញ្ញាណផ្ដល់ជីវិតចំពុក15ខ45ព្រះអម្ចាស់គឺជាព្រះវិញ្ញាណពីកូរិនថូសចំពុក3ខ16ព្រះអម្ចាស់គង់ជាមួយវិញ្ញាណអ្នកពីធីម៉ូថេចំពុក4ខ22ឯអ្នកណានៅជាប់នឹងព្រះអម្ចាស់នោះក៏ជាវិញ្ញាណតែមួយនឹងទ្រង់ដែរ1កូរិនថូសចំពុក6ខ17ខ្ញុំចូលចិត្តខកម្ពីទាំង4នេះហើយខ្ញុំមិនអាចបំភ្លេចបានឡើយព្រះអម្ចាស់គឺជាព្រះវិញ្ញាណផ្ដល់ជីវិតហើយយើងមានវិញ្ញាណដ៏អស្ចារ្យបែបនេះសប្តាហ៍ថ្ងៃនេះយើងមានវិញ្ញាណតែមួយនឹងព្រះអម្ចាស់ព្រោះវិញ្ញាណទាំងពីរនេះត្រូវបានលាយបញ្ចូលគ្នាជាវិញ្ញាណតែមួយចំណងជើងនៃជំពូក1គឺកੁੰលឹះសំងាត់នៃការកើតជាថ្មីនៅក្នុងមេរៀនទាំងនេះយើងកំពុងប្រើពាក្យថាកੁੰលឹះសំងាត់ជានាមមានន័យថាភាពប៉ិនប្រសប់នៅក្នុងការធ្វើឬក្នុងការបង្កើតអ្វីៗពលបានប្រើពាក្យនេះនៅក្នុងភីលីបចំពុក4ខ12ថាខ្ញុំធ្លាប់ទ្រាំនៅទ្រាំឲ្យមានសេចក្តីចង្អៀតចង្អល់ហើយក៏ធ្លាប់មានសេចក្តីរីករាយដែរខ្ញុំធ្លាប់ទាំងឆ្អែតទាំងឃ្លានទាំងមានទាំងខ្វះក្នុងសារពើទាំងអស់ហើយពលបានដឹងពីគន្លឹះសម្ងាត់ភាពប៉ិនប្រសប់នៅក្នុងការប្រឈមមុខនឹងស្ថានភាពគ្រប់ប្រភេទគន្លឹះសម្ងាត់ក្នុងទិដ្ឋភាពទាំង8នៃសេចក្តីសង្គ្រោះផ្នែកសេរីរាងរបស់ព្រះគឺជាព្រះវិញ្ញាណជាមួយនឹងវិញ្ញាណរបស់យើងវិញ្ញាណទាំងពីរដែលកំពុងធ្វើការរួមគ្នានេះនឹងជាភាពប៉ិនប្រសប់គន្លឹះសម្ងាត់នៃរឿងរ៉ាវខាងវិញ្ញាណទាំងអស់ជាពិសេសគ្រប់ទិដ្ឋភាពទាំងអស់នៃសេចក្តីសង្គ្រោះផ្នែកសេរីរាងរបស់ព្រះ